ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មករៀនភាសាកូរ៉េថ្នាក់វិជ្ជាជីវៈរបស់យើងថ្ងៃនេះដែរយើងចូលរៀនមេរៀនទី3សំខាន់នៃសៀវភៅឈូគីបអ៊ីនរបស់យើងដែលមានចំណងជាថាយល់សេកាអហតអេសយមែនទេតើកូនសោមាននៅទីណាដឹងហើយយល់សេកូនសោអញ្ចឹងអូខេហើយមុនប៉ុបអ៊ីនរបស់យើងថ្ងៃនេះគឺយើងរៀនអំពីទម្រង់មញងសាអេមែនទេដែលជាភាសាខ្មែរយើងប្រើថានៅអែមែនទេប៉ុន្តែទម្រង់អែនេះយើងអាចប្រើបាន4របៀបដែលយើងត្រូវចំណាំទាំងអស់គ្នាហើយយើងដាក់នៅពីក្រោយញ៉ងសាយើងហ្នឹងញ៉ងសានាមមែនទេអូខេតោះឥឡូវយើងទៅមើលអត្ថន័យបកប្រែទាំងអស់គ្នាហើយយើងមកធ្វើលំហាត់ក្នុងសៀវភៅរបស់យើងវិញអូខេតោះអូខេឥឡូវនេះយើងមើលអំពីការប្រើប្រាស់និងនិយមន័យប្រើប្រាស់នៃទម្រង់ញ៉ងសាអេជាមួយគ្នាខ្ញុំដាក់ឡើងនេះខ្ញុំដាក់វងកញ្ចក់អេអញ្ចឹងមានថាវងកញ្ចក់ហ្នឹងពេលខ្លះគេប្រើប្រើថានៅអែពេលខ្លះគេអត់ប្រើទេតោះទាំងអស់គ្នាតោះទម្រង់អត្ថន័យប្រើជាមួយញ៉ងសាអេគឺជាបរិវារស័ព្ទខ្យុកឈូសាយើងហៅថាបរិវារស័ព្ទទៅទេក៏បានដែរដែលវាជាបរិវារស័ព្ទសម្គាល់អំពីទិសដៅតោះណាទិសដៅយើងត្រូវទៅអញ្ចឹងវាដាក់មកហ្នឹងវាគ្រាន់តែសម្គាល់ទិសដៅទេនៅក្នុងករណីបែបហ្នឹងគឺយើងអត់ប្រែទេតោះណាដូចជាយើងមើលឧទាហរណ៍នៅខាងក្រោមនេះដាក់ mail hak choe kayo មែនទេ mail hak choe kayo ណារាល់ថ្ងៃខ្ញុំទៅសាលាឬក៏ខ្ញុំទៅសាលារាល់ថ្ងៃអញ្ចឹង a នេះវាគ្រាន់តែជាបរិវារស័ព្ទសម្គាល់ទិសដៅទេទាំងអស់នេះតោះណាមែនខ្ញុំទៅឯសាលាទេខ្ញុំទៅសាលាធម្មតាគ្រាន់ថាគេដាក់ទម្រង់អែហ្នឹងដើម្បីបញ្ជាក់ថានៅពីមុខវាជានាមទីកន្លែងហើយបញ្ជាក់អំពីទិសដៅតោះឥឡូវនេះញ៉ឹងបើសិនយើងឃើញទម្រង់បែបនេះអញ្ចឹងយើងអត់ប្រែថានៅអែទេយើងគ្រាន់នឹងថាអែដាក់សម្គាល់ជីបរិវារស័ព្ទសម្គាល់អំពីទិសដៅទីកន្លែងតោះឥឡូវនេះហើយទម្រង់អែនេះផងដែរគឺជាភាគច្រើនគឺគេច្រើនប្រើគេអាស័ព្ទដូចជាកាដាដែលយើងប្រែទៅអូដាមកធូរាកាដាចូលទៅថានីដាទៅមកតោះនេះពាក្យច្រើនគ្នាយើងក៏ច្រឡំពាក្យកាដាហើយនឹងថានីដានេះដែរមែនទេនេះកាដាគឺគេសម្ដែងយើងគ្រាន់តែទៅឯងទៅហើយអត់ដឹងថាយើងមកវិញឬក៏អត់ទេខាយូមែនទៅឯងប៉ុន្តែបើយើងប្រើពាក្យថានីដាមានថាយើងទៅហើយយើងនឹងត្រឡប់មកវិញទៅហើយត្រឡប់មកវិញអញ្ចឹងយើងប្រើថានីដាតែបើយើងគ្រាន់តែទៅហើយយើងអត់បញ្ជាក់ថាមកវិញឬក៏អត់អាហ្នឹងយើងប្រើកាដាតោះណាហើយជាទូទៅថានីដាហ្នឹងគឺគេច្រើនប្រើទៅលើការទៅមកជារឿយៗអញ្ចឹងគេប្រើថានីដាដូចជាហ្វេសាយថាញយោហាក់ខ្យអេថាញយោអញ្ចឹងគេប្រើពាក្យថានីដាហ្នឹងឯងតោះណាប៉ុន្តែបើយើងគ្រាន់ទៅម្ដងទេយើងប្រើងន់ឯខាយោណាណាយើងមិនមែនទៅពេទ្យរាល់ថ្ងៃទេមែនទេហើយក៏មិនមែនជារឿយៗដែរញ៉ាំតែពេលយើងឈឺបាត់យើងទៅអញ្ចឹងហាក់ប្រើងន់ឯខាយោប៉ុន្តែបើសិនជាហាក់ខ្យហ្វេសាគុងចាំងយើងបើគុងចាំងឯថាញយោហ្វេសាឯថាញយោដោយសារយើងទៅរាល់ថ្ងៃមិនមែនធ្វើការអញ្ចឹងពាក្យនោះខុសនេះបែបហ្នឹងអូខេបន្តមកទៀតដូចជាពាក្យអូឡាកាដាឡើងទៅហើយណេរ៉ូកាដាចុះទៅធូចាកាដាធូចាកាដាអញ្ចឹងទៅដល់អញ្ចឹងនៅពេលដែលគេប្រើពាក្យទាំងអស់នេះនៅពីក្រោយអញ្ចឹងវាគ្រាន់តែបញ្ជាក់អំពីទិសដៅទេបើសិនជាក្នុងអត្ថន័យភាសាអង់គ្លេសគឺគ្រាន់តែថា to មែនទេ to វាគ្រាន់តែជាបរិវារស័ព្ទបញ្ជាក់ទេហើយយើងអានេះគ្រាន់តែខ្ញុំដាក់បញ្ជាក់ស្មានជាអង់គ្លេសទេយើងអត់ជាអង់គ្លេសមិនអាចមើលក៏បានដែរយើងគ្រាន់តែដឹងថានៅពេលដែលគេដាក់ទម្រង់បែបនេះអញ្ចឹងគឺទម្រង់ a ហ្នឹងអត់ប្រែទេវាគ្រាន់តែបញ្ជាក់អំពីទិសដៅអូខេហើយមួយទៀតវាក៏បញ្ជាក់អំពីសកម្មភាពដែលកើតឡើងជារឿយៗផងដែរអញ្ចឹងរឿយៗដូចជាអីរាល់ថ្ងៃទៅសាលាទៅប្រាក់ខ្ញុំសកលវិទ្យាល័យយើងរាល់ថ្ងៃអានឹងវាជារឿយៗក៏គេប្រើសម្រាប់បញ្ជាក់នៅអ្វីដែលកើតឡើងជារឿយៗផងដែរអញ្ចឹងយើងគាត់ចំណាំទម្រង់ហ្នឹងគឺអត់ប្រែទេគ្រាន់តែដាក់បញ្ជាក់ទៅណៃអូខេហើយឧទាហរណ៍មាន3យើងអានទី1រួចហើយទី1ទី2អ៊ូរីខូយ៉ាងេអូសេអូមែនទេសូមមកសុខដំណើររបស់ខ្ញុំមែនទេអញ្ចឹងអ៊ូរីនៅក្នុងភាសាកូរ៉េអ៊ូរីខូយ៉ាងអ៊ូរីអ៊ំម៉ាអ៊ូរីអានេអ៊ូរីវ៉ៃភឺមែនទេអ៊ូរីធុងសែងអញ្ចឹងអាពាក្យអ៊ូរីហ្នឹងវាគ្រាន់តែជាប្រពៃណីរបស់កូរ៉េទេយើងប្រែថាខ្ញុំធម្មតាโอเคមួយទៀតថាខ្ញុំថាញយោមែនទេអ្នកខ្ញុំទៅសាកលវិទ្យាល័យអញ្ចឹងកន្លែងថាញយោនេះវាបញ្ជាក់ថាយើងទៅជារឿយរឿយទៅមកទៅវិញទៅមកទៅវិញរហូតអញ្ចឹងគេប្រាប់ថាញយោអញ្ចឹងខ្ញុំទៅសាកលវិទ្យាល័យជារៀងរាល់ថ្ងៃអូខេហ្នឹងទម្រង់ទី1ទម្រង់ទី2គ្នាយើងពិចារណាចេះទម្រង់ទី2នេះទម្រង់ទី2ម្យងសែគឺគេប្រើជាមួយគេអាស័ព្ទអ៊ីតាអបតាហើយមួយទៀតគ
គេប្រើជាមួយកិរិយាសព្ទនេះគឺចង់បង្ហាញអំពីឬក៏បង្ហាញសម្ដៅទៅលើទីតាំងនៃវត្ថុអស់នេះនៅពេលដែលញងសាអេនេះប្រើជាមួយនឹងទីតាំងរបស់មនុស្សសត្វវត្ថុនៅកន្លែងណាមួយឬស្ថិតនៅកន្លែងណាមួយនោះយើងប្រែថានៅអែតើនេះអញ្ចឹងពីចិនគេប្រើអ៊ីតាអបតានៅពីក្រោយនឹងគឺយើងប្រែថានៅអែដូចជាខ្ញុំនៅឯសាលាសភើមានលើតុកុំព្យូទ័រមានលើតុកអញ្ចឹងមានពាក្យអ៊ីតាអបតានៅពីក្រោយឬក៏ពាក្យទាំងអស់ហ្នឹងបើសិនជាយើងប្រើទៅជាពាក្យគួរសមអីគេខេស៊ីនីតាណែខេសេអូអីហ្នឹងនៅពេលដែលគេប្រើទម្រង់បែបហ្នឹងនោះយើងប្រែថានៅអែតើនេះនៅពេលដែលបញ្ជាក់ពីទីតាំងយើងប្រែថានៅអែនៅពេលបញ្ជាក់អំពីទិសដៅយើងអត់ប្រែទេតើនេះបងប្អូនអញ្ចឹងទម្រង់ទី1និងទី2អូខេឥឡូវយើងមើលឧទាហរណ៍ជាមួយគ្នាគេថាកុំព្យូទ័រកាឆែកសាំងវីអេអ៊ីស៊ឹមនីដាមែនទេយ៉ាងថាកុំព្យូទ័រមានលើតុកឆែកសាំងអញ្ចឹងឆែកសាំងវីអេអ៊ីស៊ឹមនីដាតើនេះទី2ឆែកសាំងឆេជីអូឌីអេអ៊ីស៊ឹមនីកាណាតើសភៅមាននៅទីណាអញ្ចឹងឬក៏តើសភៅនៅឯណាអញ្ចឹងក៏បានដែរអញ្ចឹងយើងប្រែថាឯណានៅឯណាទីណាអូខេបន្តមកបានណាក៏ឆ្លើយគេថាឆេជីអឺចាមីទេអ៊ីស៊ឹមនីដាមែនទេថាសភៅពុំហ្នឹងគឺមាននៅក្រោមអឺចាកៅអីតើអ្នកនរគ្នាអញ្ចឹងមើលរបៀបប្រែទាំងអស់គ្នាមើលមួយមួយទៅព្រោះអត់ជាតាន់ហើយតោះទី3ភូមូនីមីអូឌីអេខេស៊ីបនីកាមែនទេអូឌីអេខេស៊ីបនីកាមែនថាតើពុកម្ដាយរស់នៅទីណាអញ្ចឹងអាខេស៊ីដានេះវាពាក្យគួសមរបស់អ៊ីតានេះអញ្ចឹងអ៊ីតាខេស៊ីដាតើណាអញ្ចឹងមានថាតើពុកម្ដាយរស់នៅទីទីណាហើយទម្រង់ភីអ៊ុមនីកាភីអ៊ុមនីដានេះយើងបាននិយាយមែនទេអញ្ចឹងបើគេសួរអ៊ីបនីកាជាទូទៅយើងឆ្លើយអ៊ីបស៊ីបនីដាវិញដូចស្អីទម្រង់ពីរហ្នឹងគឺមួយទម្រង់ស្របមួយទម្រង់សំនោះបើគេសួរស៊ីបនីកាយើងថាស៊ីបនីដាបើគេសួរអតិអ៊ីសយោអញ្ចឹងយើងឆ្លើយថាអ៊ីសយោដូចគ្នាទម្រង់អោយោដូចគ្នាឬក៏យើងបើសិនជាគេតកែគេនិយាយទម្រង់អោយោយើងឆ្លើយទម្រង់ស៊ីបនីដាហ្នឹងក៏ល្អដែរប៉ុណ្ណេះអូខេអញ្ចឹងដល់ពេលណាក៏ឆ្លើយវិញថាជីគឹមភូមនីមីខូយ៉ាងេខេស៊ីបនីដាប៉ុណ្ណេះជីគឹមភូមនីមីខូយ៉ាងេខេស៊ីបនីដាថាឥឡូវនេះពុកម្ដាយរស់នៅស្រុកកំកំណើតឬរស់នៅឯស្រុកកំណើតអញ្ចឹងគណៈពេលដែលអេនេះនិយាយប្រើជាមួយនឹងទីតាំងមនុស្សសត្វឬក៏វត្ថុអ្វីមួយស្ថិតនៅនោះគឺយើងប្រែថានៅឯតើអ្នកនរគ្នាអូខេនឹងទម្រង់ទី2តទៅមកទម្រង់ទី3ទម្រង់ទី3នេះគ្រាន់តែគេបញ្ជាក់បន្ថែមទាំងអស់នេះអញ្ចឹងអ្នកនរចាំទម្រង់ទី1ទី2ទៅបាទទី3នេះយើងចាំក៏ល្អហើយបើអត់ចាំយើងគាត់តែមកដឹងក៏បានដែរតោះទម្រង់ទី3នេះគឺគេប្រើដើម្បីបញ្ជាក់អំពីពេលវេលាដែលកើតឡើងនៅសកម្មភាពឬព្រឹត្តិការណ៍ឬរឿងហេតុអ្វីមួយក្នុងពេលនោះផងដែរតោះនេះដូចយើងថាកាលពីឆ្នាំមុនកាលឆ្នាំ1989អីចឹងដែរអញ្ចឹងអាចយើងចង់និយាយពីសកម្មភាពដែលកើតឡើងអំឡុងពេលណាមួយហ្នឹងយើងអាចប្រើទម្រង់ any បានផងដែរតោះនេះដែលនៅក្នុងទម្រង់ទី3នេះយើងប្រែថានៅពេលឬក៏ពេលតើនេះករណីយើងប្រើអំពីព្រឹត្តិការណ៍ឬក៏រឿងហេតុអ្វីមួយដែលកានកើតឡើងក្នុងពេលវេលាណាមួយយល់ខ្ញុំនិយាយអស់នេះឥឡូវខ្ញុំគូសឲ្យមើលនៅទម្រង់ A នេះបើសិនជាគេប្រើបញ្ជាក់អំពីពេលវេលាដែលកើតឡើងនៅសកម្មភាពឬព្រឹត្តិការណ៍ឬរឿងហេតុអ្វីមួយយើងប្រែថានៅពេលឬក៏ពេលតើនេះដូចជាយើងមើល2019 제가한국에왔어요មែនទេតើនៅក្នុងឆ្នាំ2019ហ្នឹងខ្ញុំបានមកប្រទេសកូរ៉េអញ្ចឹង A នេះវាបញ្ជាក់អំពីសកម្មភាពដែលកើតឡើងនៅក្នុងឆ្នាំ2019អញ្ចឹងនៅពេលដែលប្រើសម្រាប់សកម្មភាពកើតឡើងក្នុងអំឡុងពេលណាមួយក្នុងព្រឹត្តិការណ៍អ្វីមួយនោះគឺគេប្រើ A តើណាអញ្ចឹងកន្លែងករណីប្រើជាមួយប្រភេទពេលវេលាបែបនេះគឺយើងប្រែថានៅពេលតើអ្នកនរគ្នាហើយអេនេះមួយទៀតអេនេះអាចប្រើទៅជាមួយនឿននឹងដោបានដែរដូចទៅជាអេនឿនអេដោអញ្ចឹងនេះយើងគាត់ចំណាំទៅបានដែរអាចថាហាន់អ៊ីឈុនស៊ីបឃូញ៉នអេនឿនអញ្ចឹងក៏បានយើងអាចប្រើបែបហ្នឹងបានតើតែអ្វីដែលសំខាន់យើងត្រូវចាំថាបើសិនជាយើងប្រើជាមួយនឹងប្រភេទឆ្នាំ
년 그거 해달월날요일시간계절យ៉ាងនៅពេលដែលយើងប្រើជាមួយទម្រង់នាមនៃពេលវេលាបែបនេះគឺយើងប្រែថានៅពេលតើអ្នកនរគ្នាយើងបើអ្នកនរមានសភៅពុំសភៅយើងសភៅនេះមែនទេអ្នកនរគ្នាសភៅនេះយើងបើមានសភៅអ្នកនរអាចកត់នៅខាងហ្នឹងឬក៏អាចចឡងដាក់នៅក្នុងសភៅមួយយើង note សម្រាប់យើងចាំទៅគឺបានហើយអញ្ចឹងនេះគឺជាការប្រើទី3ទម្រង់ប្រើទី3តើអ្នកយើងប្រែថានៅពេលអញ្ចឹងនៅពេលណានៅពេលឆ្នាំ2019នៅពេលឆ្នាំមុនឬក៏នៅឆ្នាំមុនមែនទេនៅឆ្នាំនេះនៅឆ្នាំក្រោយអញ្ចឹងណែញ៉ននេះនៅឆ្នាំក្រោយគ្រាន់តែនៅលោកកុសិផយមែនទេនៅឆ្នាំក្រោយចង់ទៅលេងនៅស្រុកកំណើតើអ្នកនេះដូចជាវ៉ាផាលវ៉ារ៉េនៅខែ8ឆេសិងអ៊ីលីមែនទេនៅខែ8ជាខូបណាបោះខ្ញុំមែនថានៅឯខែ8ទេអញ្ចឹងនៅទៅទេទេផាលវ៉ារ៉េឆេសិងអ៊ីលីនៅខែ8ជាខូបណាបោះខ្ញុំតើអ្នកនេះដូចឆ្នាំតារ៉េខែមុនអ៊ីបនតារ៉េនៅខែនេះតើណែអញ្ចឹងយើងឡើងនេះយើងប្រែថានៅមួយទៀតវ៉លយូរ៉េអ៊ីលយូរ៉េហើយឈូម៉ារ៉េអញ្ចឹងយើងចេះហើយតើមកសម្រាប់ពេលកញ្ចណែហាន់ស៊ីកានែអូឆនណែឆនយកអែននៅពេលព្រឹកពេលថ្ងៃឬក៏ពេលល្ងាចមួយម៉ោងអញ្ចឹងគឺគ្នាសម្រាប់ខេចុលខេចុលនៅប្រទេសកូរ៉េមាន4រដូវមែនណែមានយោរឹមភូមិខ្យូលហើយខៅអញ្ចឹងយើងគាត់ដាក់អែក្រោយមកបានយោរឹមម៉ែភូមិម៉ែខៅរ៉េខៅរ៉េមែនណែអូខេនៅរដូវក្តៅរដូវផ្ការីកអីអញ្ចឹងអ្នកនរគាត់ជាយល់ហើយតម្រងនេះអូខេអញ្ចឹងនេះគឺជាការប្រើប្រាស់តម្រងទី3ឥឡូវយើងចូលដល់កន្លែងចំណាំអញ្ចឹងយើងប្រើមាន3តម្រងហ្នឹងហើយតម្រងទី4នៅខាងក្រោមណាអញ្ចឹងយើងមើលចំណាំបន្តិចកន្លែងចំណាំនេះអូដូចយើងលំហាត់អនុវត្តមែនទេអញ្ចឹងយើងមើលឡើងនេះសិននេះគឺជាឧទាហរណ៍យ៉េភាសាកូរ៉េថាយ៉េហ្នឹងមិនបាទទេណាមែនទេឧទាហរណ៍និយាយថាច្រើនអាឈីមអ៊ីលគុបស៊ីអ៊ីឡនណាយោមែនទេនេះណាខ្ញុំក្រោកនៅម៉ោង7ព្រឹកអញ្ចឹងឡើងយើងប្រែថានៅកន្លែងអែនេះអញ្ចឹងយើងប្រែថានៅហ្នឹងណាបន្ទាប់មកអ៊ីលយូរ៉េម៉ាណាយោជួបគ្នានៅថ្ងៃអាអាទិត្យអញ្ចឹងឡើងយើងប្រែថានៅតើអ្នកនរគ្នាអញ្ចឹងនេះគឺជាលក្ខណៈប្រើទី3យើងមើលកន្លែងចំណាំបន្តិចកន្លែងនេះគេដាក់ថាគេមិនប្រើអែជាមួយនាមចង្អុលបង្ហាញអំពីពេលវេលាដូចជាតើណានាមចង្អុលបង្ហាញអំពីពេលវេលាដូចជាគឺចេះតែយើងប្រែថាម្សិលមួយថ្ងៃហ៎មែនយើងមែនទៅជាគឺចកែទេពាក្យទាំងពីរហ្នឹងមិនអាចប្រើជាមួយទម្រង់អែបានទេមួយទៀតពាក្យអនចេះពេលណាអចកែម្សិលមិញអោអចេម្សិលមិញហ្នឹងមិនមែនពេលណាសំទោសអនចេបានពេលណាអញ្ចឹងអនចេពេលណាអចេម្សិលមិញហើយពាក្យអូនឺថ្ងៃនេះនេះថ្ងៃស្អែកម៉ូរេថ្ងៃខាងស្អែកអញ្ចឹងពាក្យទាំង2 4 6 7ពាក្យទាំង7ពាក្យហ្នឹងគឺមិនអាចប្រើជាមួយទម្រង់អែបានទេបងប្អូនតើណាអញ្ចឹងយើងដកពាក្យ7ហ្នឹងចេញគឺមិនអាចប្រើជាមួយអែបានទេមានគឺចេគឺចកេអចេអចកេអូនឺនេលម៉ូរេនិងអនអនចេតើអ្នកនរគ្នាអញ្ចឹងពាក្យទាំងអស់ហ្នឹងគឺមិនអាចប្រើជាមួយទម្រង់អែបានទេជាមួយកន្លែងឧទាហរណ៍គេដាក់គឺចកេអាគឺចេយ៉ងផារឺផាសយោណាការពីម្សិលថ្ងៃបានមើលភាពយន្តអញ្ចឹងគឺមិនអាចប្រើបានទេអីយើងដាក់ទៅជាគឺចេយ៉ងផារឺផាសយោបានមើលកុនការពីម្សិលថ្ងៃអញ្ចឹងគឺចេនេះវាមានន័យគ្រប់គ្រាន់យើងមិនបាច់ដាក់អេពីក្រោយទេអញ្ចឹងយើងដាក់វាទៅទេមកគឺប្រើប្រាស់បានហើយតោះមកឧទាហរណ៍ទី2គេថាអនចេហាន់គូអេខាយោតាមទៅប្រទេសកូរ៉េពេលណាអញ្ចឹងគឺយើងលុបអេចេញមកបានត្រឹមត្រូវក្នុងវេយ្យាករណ៍ណាមានថាអនចេហាន់គូអេខាយោតាមទៅប្រទេសកូរ៉េនៅពេលណាតោះណាអូខេតោះឥឡូវយើងមើលកន្លែងចំណាំទី2ទាំងអស់នេះខ្លះចំណាំនេះគេនិយាយថាករណីប្រសិនបើក្នុងប្រយោគមាននាមបង្ហាញពីពេលវេលាច្រើនលើសពី1នោះគេប្រើអែតែម្ដងគត់នៅក្នុងពាក្យខាងចុងដែលបញ្ជាក់ពីពេលវេលាតែប៉ុណ្ណោះតើណាមានថានៅក្នុងប្រយោគហ្នឹងប្រសិនបើមាននាមបង្ហាញពីពេលវេលាច្រើនលើសពី1ដូចជាយើងមើលនៅក្នុងឧទាហរណ៍របស់យើងនេះយើងមានពាក្យត្រើមជូក៏ជានាមបង្ហាញពេលវេលាដែរមែនទេហើយយើងដាក់អែil joil យើងដាក់ air ទៀត oho air ទៀតអញ្ចឹងសេស៊ី30ពូនយើងដាក់ air ទៀតដូចហ្នឹងនាមពេលវេលាយើងត្រូវដាក់ air ទាំងអស់មែនទេប
ប៉ុន្តែក្នុងភាសាវេយ្យាករណ៍បើសិនបើមាននាមបង្ហាញពេលវេលាយ៉ាងច្រើនយើងប្រើ air តែម្ដងគត់នៅលើនាមបង្ហាញពេលវេលានៅខាងចុងគេតើអ្នកនរគ្នាអញ្ចឹងប្រយោគបើសិនយើងដាក់បែបនេះគឺខុសហើយដូចស្អីមាន air យើងប្រើឡើង3ទៅ4មែនទេអញ្ចឹងក្នុងករណីបែបនេះយើងប្រើតែមួយនៅខាងក្រោយទេអញ្ចឹងយើងដាក់ទៅជាធឹមជូអ៊ីលយូអ៊ីសអ៊ូហ៊ូសេស៊ី30ពូណេម៉ាណាយោម៉ាណេតែជួបគ្នានៅម៉ោង 3:30 នាទីរសៀលថ្ងៃអាទិត្យសប្តាហ៍ក្រោយអញ្ចឹងនៅពេលដែលមាននាមច្រើនអញ្ចឹងយើងប្រើ air នៅក្នុងប្រយោគខាងចុងនេះតែមួយគឺត្រឹមត្រូវហើយតើអ្នកនរយើងចំណាំលើនឹងទៅគឺព្រោះនេះតោះទី2អ៊ីបនជូអេស៊ូយូអ៊ីរ៉េអូឆនេអ៊ីលូបស៊ី30ពូណេម៉ាណាយោម៉ាណេអញ្ចឹងយើងប្រែអេឡើងច្រើនអញ្ចឹងក្នុងករណីបែបហ្នឹងយើងប្រើតែមួយនៅខាងក្រោយទេអញ្ចឹងអ៊ីបនជូស៊ូយូអ៊ីលអូឆនអ៊ីលូបស៊ី30ពូណេម៉ាណាយោម៉ាណេជួបគ្នាម៉ោង7 30នាទីព្រឹកនៅថ្ងៃពុធសប្តាហ៍នេះតើអ្នកនរគ្នាអញ្ចឹងយើងចំណាំថាបើសិនក្នុងប្រយោគមាននាមបង្ហាញអំពីពេលវេលាច្រើននោះយើងប្រើទម្រង់ air នៅលើពាក្យបង្ហាញពីពេលវេលានៅខាងចុងគេតែមួយប៉ុណ្ណោះតើអ្នកនរគ្នាតោះឥឡូវយើងមកមើលការប្រើប្រាស់នៃទម្រង់ទី4ជាមួយគ្នាការប្រើប្រាស់ទម្រង់ទី4គឺគេប្រើសម្រាប់បញ្ជាក់ពីចំនួនអ្វីមួយនៃចំនួនឯកសព្ទតើនួនឯកសព្ទអញ្ចឹងអាចចំនួនឯកវចនៈសព្ទនេះតើបើយើងចេះពីច្រើនយើងចេះពីឯកវចនៈមែនទេឯកវចនៈយើងប្រើតែមួយអញ្ចឹងឯកវចនៈសព្ទហ្នឹងអាហ្នឹងជាការនិយាយអំពីចំនួនមួយតើអ្នកនរអញ្ចឹងយើងមើលឧទាហរណ៍ដូចជាគេនិយាយថា Harue Hansigan Computer Pewayo មែនទេអញ្ចឹងខ្ញុំរៀន computer មួយថ្ងៃមួយម៉ោងអញ្ចឹងអា Harue នេះគឺវាគ្រាន់តែមកបញ្ជាក់អំពីចំនួនឯកវចនៈចំនួន1តែប៉ុណ្ណោះទេអញ្ចឹងយើងគាត់ថាដឹងថាអានៅពេលដែលគេប្រើខាងមុខ1អញ្ចឹង a ហ្នឹងអត់មានប្រែជាអត្ថន័យទេវាគ្រាន់តែមកបញ្ជាក់អំពីចំនួនឯកវចនៈចំនួន1ទេបងប្អូនតោះឧទាហរណ៍ទី2គេដាក់ Hyuga Hyuga Ilnyone Myot Pon Isayo តើវិស្សមកាមួយឆ្នាំមានប៉ុន្មានដងមែនទេអញ្ចឹង Ilnyone មួយឆ្នាំមែនទេមួយឆ្នាំអញ្ចឹងវាគ្រាន់តែមកបញ្ជាក់ថាចំនួន1ឆ្នាំទេអញ្ចឹងយើងអត់ប្រើជាអត្ថន័យទេក្នុងទម្រង់បែបហ្នឹងណាតោះទីឧទាហរណ៍ចុងក្រោយថាសាវ៉ាហាន់កែអលម៉ែថាតើផ្លែប៉ោមមួយផ្លែតម្លៃប៉ុន្មានអញ្ចឹងក្នុងករណីហ្នឹងក៏ដូចគ្នាគឺគ្រាន់តែដាក់មកដើម្បីបង្ហាញអំពីចំនួនឯកវចនៈតោះអ្នកនរតោះអញ្ចឹងយើងបញ្ចប់នៅការសិក្សានៅក្នុងសៀវភៅទាំងនេះអញ្ចឹងទម្រង់យើងគាត់ចំណាំថាទម្រង់ A យើងអាចប្រើប្រាស់4របៀបអញ្ចឹងបងប្អូនអាចកត់ចំណាំទុកទៅគឺអាចយកទៅប្រើប្រាស់បានហើយគឺមាន4ទីនេះនិងទីនេះតើអ្នកនរតោះឥឡូវយើងយល់ពីទម្រង់នៃការប្រើប្រាស់ A ហើយអញ្ចឹងយើងទៅធ្វើលំហាត់ក្នុងសៀវភៅរបស់យើងជាមួយគ្នាតោះនៅខាងក្រោយខ្ញុំនេះជាវគ្គសាវិទ្យាប្រូក្រាមដែលជាវគ្គបងប្អូនរៀនសម្រាប់ប្រើប្រាស់នៅប្រទេសកូរ៉េដូចជារៀនដើម្បីប្រឡងដូវីសាឬក៏រៀនដើម្បីប្រឡងចូលសញ្ជាតិណាបងប្អូនហើយសម្រាប់បងប្អូនដែលសិក្សាវគ្គសាវិទ្យាប្រូក្រាមនេះហើយភាគច្រើនអត់យល់នៅពាក្យឬក៏វេយ្យាករណ៍ច្បាស់លាស់ទេអញ្ចឹងបងប្អូនអាចជាវយកសិភើវេយ្យាករណ៍និងពាក្យគ្រប់កម្រិតសាវិទ្យាប្រូក្រាមរបស់ខ្ញុំទៅសិក្សាបានដែលសិភើយើងមានបកប្រែជាភាសាខ្មែរបញ្ចូលយ៉ាងលម្អិតនៅពាក្យពីកម្រិត1ដល់កម្រិត4និងវេយ្យាករណ៍ពីកម្រិត1ដល់កម្រិត6ផងដែរជំរាបសួរបងប្អូនអរគុណនៅខាងក្រោយខ្ញុំនេះជាវគ្គសាវិទ្យាប្រូក្រាមដែលជាវគ្គសម្រាប់បងប្អូនរៀនប្រើប្រាស់ប្រចាំថ្ងៃនៅប្រទេសកូរ៉េសម្រាប់បងប្អូននៅប្រទេសកូរ៉េហើយក៏សម្រាប់បងប្អូនដែលមានបំណងចង់ដូរវីសា E7 ឬក៏ F2 ឬក៏ F5 សម្រាប់បងប្អូនដែលចង់ចូលសញ្ជាតិណាប៉ុន្តែភាគច្រើនបងប្អូននៅប្រទេសកូរ៉េក៏សិក្សាក្នុងវគ្គសាវិទ្យាប្រូក្រាមនេះហើយតាមបន្តនៅពាក្យវេយ្យាករណ៍ក៏ដូចជាសន្ទនាសាផ្សេងផ្សេងប៉ុន្តែអ្វីដែលសំខាន់គឺពាក្យនិងវេយ្យាករណ៍សម្រាប់ការប្រឡងទូទៅណាហើយខ្ញុំក៏បានដកស្រង់នៅវេយ្យាករណ៍ដាក់នៅក្នុងសៀវភៅពាក្យនិងវេយ្យាករណ៍ក្នុងរដ្ឋរបស់ខ្ញុំនេះដើម្បីពន្យល់ដល់បងប្អូនសម្រាប់រៀនប្រើប្រាស់ប្រចាំថ្ងៃដូចជារៀនដើម្បីប្រឡងដូវីសាក៏ចូលសញ្ជាតិផងដែរបងប្អូនដែលសៀវភៅយើងនេះយើងពន្យល់នៅការប្រើប្រាស់ពន្យល់ពីការបំពេញតម្រងពន្យល់អំពីការបកប្រែជាភាសាខ្មែរក៏ដូចជាមានប្រយោគឧទាហរណ៍នៅខាងក្រោមដើម្បីបងប្អូនងាយស្រួលយល់ផងដែរតើអ្នកនរគ្នាតោះអញ្ចឹងដើម្បីឲ្យដឹងថាសភើយើងមានអ្វីខ្លះយើងទៅមើលជាមួយគ្នាអញ្ចឹងដូចបងប្អូនឃើញនៅខាងនេះអញ្ចឹងនេះជាសភើពាក្យនិងវេយ្យាករណ៍គ្រប់កម្រិតរបស់យើងដែរឥឡូវយើងបោះពុំជា color បែបនេះអញ្ចឹងបងប្អូនងាយស្រួលមើលហើយនៅខាងលើនេះជានិយមនៃការប្រើប្រាស់នៃក្នុងវេយ្យាករណ៍នីមួយនីមួយដែលយើងបញ្យល់ជាភាសាខ្មែរយ៉ាងលម្អិតហើយនេះជាអត្ថន័យបកប្រែនៃ
วยกรณีมูลอยู่มือผ่องได้ปัตตมอนในขังกล้ามคือยังมีระเบียบบ่มใบจมรงปลาได้เรื่องปลาจมูกแก่ซับปลาเบียบมัดปลาในจมรงปัจจุบันก้าปลาเบียบมัดนั่งจมรงอัตตะก้าปลาเบียบมัดตอนนี้ปัตตมอนในหลายนี้ยังอุติหอบกมวยตัวลอยบางคนมือเทียดดำใบอย่างบางคนกันแต่ฉบับเฮ้ยในขังนี้ก็ยังดาวอุติหอบแถมดำใบบางคนกันแต่โยนผ่องได้ตอนนี้จมูกคุณตอนนี้ยังปลาเบียบมัดจมูกนี้ยังปลาเบียบมัดยมมันเป็นโยนอย่างลมอันเด็กน้องนั่งแต่มาดองตอนนี้นี่คือจิตวิปลาบวิปไทยเนื้อขังกล่าวนี้ก็ยมดะจิโอทีฮอจิประโยคทีฮอดำใบบอบอุ่นกันต่างงี้สรุปพี่ผัวยังดังนิยมเหมือนในการประพฤติวิจิกก็ดังวิปไรดังวิทูลมหัตปันใต้ยังอ่านบอกไพรซาหรือบอกเรื่องก่อนฉบับได้แต่ท่านผู้ชมยังอ่านให้ยังเห็นบอกไพรอ่านให้เห็นบอกไพรยังบอกโอนหนึ่งโยเลยคนไหนตอนนี้ตอนนี้ยังเพิ่มบอกยังคือมีนกลุ่มรูปแบบหนึ่งเตียงเนาะบางคนอ่านเบอร์บ้านนี่ตุ่มรุ่งตุ่นจีได้ยังไพรจิปิสาขมาปตอมาวก็มีอัตนาประโยชน์จิตภาษาขมายให้กลายคลาสยมก็ได้อัตนาประโยชน์จิตภาษาอะไรพวกนั้นนำไปมองหนึ่งสอนมันนะต่างหากนี่ระเบียบปลาคือยังดันเตียงอ๋อเตียงปลาจมูกแก่ทราบคนเนียมหรือก็ปลาจมูกเนียมยังได้บ่งโอนโจทย์เตียงอะไรแต่เมื่อไหร่ยังรอบ่งโอนได้จ้องเจ็บภาษาอะไรสมัยปลาปลาประจำง่ายจ้องเจ็บภาษาอะไรสมัยเรียนนำไปลองเวียทราบไปตรงนั้นโปรแกรมนำไปดูวีซ่าสมัยผมไหนจองเรียนนำไปลองโจทย์จริงๆผมคนไหนคิวจะสเปอร์ยันจะศึกษาบ้างได้สเปอร์นี้ยังมีวิจัยข้อพิมพ์แบบมวยดาวกับแบบมวยได้ยอมเรียบเชียร์การประโยชน์แบบนี้จุนก้าวไม่ถึงรุ่งนี้จุนพอต่อมาสเปอร์ยังนี้ก็ยังดันในเปียพิมพ์แบบมวยดาวกับแบบบุญสมัยการที่ช่างพิมพ์แบบเผยหนึ่งกับแบบใบกับแบบบุญช่างพิมพ์แบบเผยมวยก็ยังดอกสองดาวจากรองนั่งเตียงยังบางคนโยต์ศึกษาเจ็ดเตียงเปียวิจัยก็โยวิมบุปโจคนี้ประกาศที่จะประโยชน์อันใหญ่บานเลยต่อยตาคนนี้เราบอกว่าติดเพิ่มจะศึกษาบริษัทจีมีนจำกัดก็อาจารย์มาส่วนยมันฟังได้หรือก็อาจพอนักลงกรุบได้ยมันบางการกรุบมุ้ยสมัยแบบน้องสายวิชาอะไรฟังได้ตอนนี้ทางนี้ยังสมัยองค์ปนได้จังบาลสเปอร์เปลี่ยนนักวิชาการสาวไปทำงานโปรแกรมคุณกำลังว่ายังศึกษาอาจจะตกมาเพกหรือก็คอลมายมันยมได้รีบจอมจูนให้ยมมาเจาะจูนยมก็มีเปลี่ยนเวียนศึกษาสาวไปทำงานโปรแกรมคุณกำลังมุ้ยคุณกำลังปีนั่งกับรัฐบาลพงนายสมัยบางคนได้จองเรียนกลายมาประแถมนำไปจำนวยในบางคนเรียนในกระทรวงโดยเฉพาะบางคนสมัยเรียนจองเจพิจารณาการประจำงานยันนั้นยังอาชาโนเพย์ให้ศึกษาจมูกเนี่ยได้ยังเรียนจีเลียนอภิโตทอดเป็นจุลมัดมีสูตรศึกษาให้อาจศึกษาอังกฤษไปต่อไปตอนนี้โอเคยังจุดเรียนมาศึกษาจมูกเนี่ยจมูกเรียโอเคยังในขนมสเปอร์บอกยังคือลมหัดยังลมหัดในครั้งเลยนี้คือบานดาอุทิอยังยังอ่านอุทิอบอกปลายจมูกนี้นะที่มวยก็จะขาบางี้อที่อีโซโยตากาบสเปียนั้นมีนาทีนะอย่างนี้คือขาบางนะยังก็จะผางเนี่ยอีโซโยยังไอตุ่มรงเออิตานั้นคือชื่อตุ่มรงได้บางครั้งอย่างปีตีตั้งในวัดทศนึกนะยังยังไปทันนึกไอ้ยังยังกระบบนึกไอ้ขนมบ้านบันตุกเรื่องกระบบมีนขนมบ้านตกนะกบมีนักไอ้บอลตบกบมีขนมบอลตบยังไงแปลกขนมบอลโอเคยังน้องสุภาพบอกเยอะนี่อุติฮอกกิสตัดตุ่มรุ่งอิตาลยังคือบางครั้งอย่างปีตีตังในวัดมาเท่าเต็งยังยังโจทองตุ่มรุ่งทีปีไหมเนี่ยคืองี้สรุปเลยโอเคต่อแล้วยังเทอร์จมูกเนี้ยกระดาษยนต์ซื้อคือรีมือโปโก้สื่อเสียวส้มมือรุกให้ส้มซอใส่กาคืออย่างถ้าคอมพิวเตอร์ก้าอ๋อทีเอสอยต่างตาคอมพิวเตอร์มีนาทีนาเนี่ยนี่คือคอมพิวเตอร์นี่คือเช็คสั่งยังคือเช็คสั่งวีเออิสโซโยเนี่ยคอมพิวเตอร์ก็เช็คสั่งวีเออิสโซโยยังกับบ้านเลยยังยังนักตัวเชียร์เช็คสั่งวีเออิสโซโยเนี่ยมีนาทีตกเช็คสั่งตัวอย่างนี้ยังตุ่มรุ่งเออิตาเยอะกว่านับเชียร์ตุ่มรุ่งมุดบางครั้งอย่างปีตีตั้งบัดทศนนึกตาที่ปียังเคยอ่านสอบพี่ยังเป็นในภาคกันไหมเนี่ยชูชาจังเหรอยังอิสุตาชาดงชาก้าหอตี้เออิสอยู่นะตาล้านมินาตีนะล้านเหนื่อยนะยังคือชูชาจังเออิสอยู่ไหมเนี่ยชูชาจังนะมินเออคันไหลจอดล้านเนื้อเนื้อมินเนื้อไอคันไหลจอดล้านตอนที่บ่ายเกิดอาทาสุกอนีออทีเออิสอยู่นั่นเองสุกอนี่ออทีเออิสอยู่จมูกนี่สุกอนก็ใช่ไอ้นี่ก็หลายงูตึกยังไอ้ดาทายุกซิลกับบ้านว่าจังซิลก็กับบ้านนี่ก็หลายลมหมกได้บรรทัด
ยังเคยคุณนี่ไหมเนี่ยยังจะว่าจังสีกับว่าไงว่าจังสีเรอิสอยู่หรือก็ยกสีเรอิสอยู่ว่าจังสีจังแปลว่าคุณไหมเนี่ยให้ยกสีหลายงูตักยังบางยังกระทำนี่หลายงูตักยังได้หลายงูตักบางยังกระทำประตูตักคุณหรือก็ยังน่าท้าว่าจังสีตัวต่อคนนี้โอเคยังสุกอนี่ว่าจังสีเรอิสอยู่หรือก็สุกอนี่ยกสีเรอิสอยู่ตัวต่อคนนี้โอเคลมหัดตีบุญจะขึ้นท่าซาจังนิ่มไหมเนี่ยยังซาจังนิ่มเก็บไปตุ่มลงกูซ้ำก็แขสีตาตอนนี้แขสีตาจิ้มตุ่มลงกูซ้ำปีในเปียอิตาอ่ะเนี่ยยังท่าซาจังนิ่มมีออกเทียแขเสียท่าตาลงตะไคร้เนื้อตีน่ะยังก็ชาเน่แขเสียอ่ะเนี่ยชาตรงชาเน่แขเสียอ่ะเนี่ยกวาดเนื้อขนมรถยนต์ในน้องลานอ่ะเนี่ยโอเคที่บุญบุญใช้ที่แผมก็ได้ภูมินี้มีออที่เอเคเซลเนี่ยถ้าตาปุ่มได้รู้ในที่ที่นั่นเนี่ยตาปุ่มได้รู้ในที่นั้นตาปุ่มได้ในที่นั้นอาจจะเคยในขังก่อนก่อนนี้คือที่มหาคอมเพนในประเทศจีนไหมเนี่ยยังคือตำนานของประเทศจีนในมหาคอมเพนนะน้องสเปอร์บอกยังคือกระดาษคนในประเทศจีนยังคือจุงกุเกเคเซล中国的ខេសេអូគាត់រស់នៅប្រទេសចិនឬក៏គាត់ស្នាក់នៅប្រទេសចិនអូខេអញ្ចឹងមានប៉ុណ្ណឹងឥឡូវយើងមើលធីបចុងក្រោយតិចគេដាក់បង្ហាញឲ្យយើងចំណាំតិចគេថាម្យងសែខាតាអូដាថានីដាមែនទេឡានេះសញ្ញាបូកអញ្ចឹងថាម្យងសែអែហ្នឹងអាចប្រើជាមួយនឹងកាតាអូដាថានីដាបានដែលយើងបានរៀននោះហើយមែនទេពីក្នុងសៀវភៅបកប្រែមិញតោះអញ្ចឹងខ្ញុំអានបកប្រែនៅខាងក្រោមនេះជូនតិចมองซ้ายทีเอ็กตาโอดาทานิดาทงซาโดฮัมเกซื่อสุยไซโอฮัมเกยังไปชิมวยซื่อดาปราปราหายริวสุยตายังไปทางอ่านตอนนี้ยังอ่านปราปราชิมวยนั้นเกลียสับบานพองพองได้ยังเกลียสับยี่คาตาโอดาทานิดานังไงต่อมาที่หลายนี้ก็จะท่าชังโซรุนาธาในนึงมองสาวะฮัมเกจาจูไซโอจาจูจีนจะกาจีเรื่อยเรื่อยหายซอยปลาปลาฮัมเกจีมวยยังท่าจีเรื่อยเรื่อยเกปลาปลาจีมวยนังเนียมบางฮันอย่างปีตีก้อนกันไล่ตัวนั้นนี้ท่าจีเรื่อยเรื่อยเกปลาปลาจีมวยนังเนียมบางฮันอย่างปีตีก้อนไล่โอเคจังนี่คือจีตุ่มรงนังกาปลาปลาในวิจิกอมยองซาเอบ่อยยืดได้ตุ่มรงในกาปลาปลาบ่อยยืดมีบุญระเบียบแบบนี้ហើយសង្កត់តបងប្អូនអាចតាមតនហើយកត់ចំណាំវាទុកកន្លែងខ្លះយើងប្រែកន្លែងខ្លះយើងអត់ប្រែកអញ្ចឹងកន្លែងខ្លះវាគាត់ថាវាបញ្ជាក់ន័យឯងតើតអ្នកគ្នាអូខេមែនយើងគេថាអូឲ្យតែអេយ៉ាងបែបថានៅឯទេអញ្ចឹងយើងញ៉ាំដល់អ្នកគ្នាអូខេអញ្ចឹងមេរៀនរបស់យើងគឺបញ្ចប់ដំណឹងក្នុង Moon Pop Il យើងនឹងជួបគ្នានៅមានការទៀតសម្រាប់បងប្អូនមានចម្ងល់ complete comment នៅខាងក្រោមវីដេអូដើម្បីខ្ញុំបញ្ចូលបន្ថែមអូខេអញ្ចឹងអរគុណជម្រាបលាជួបគ្នានៅមេរៀនក្រោយ